ចឹងទេខ្ញុំចេះតែលើកទឹកចិត្តថាបើមិនជាមានអ្នកណាគេចង់រៀនអីខ្លាច់ខ្លាយអាចធ្វើបានពួកគាត់គួរតែទៅរៀនហើយពិសេសខ្ញុំអាចនិយាយជារៀងគេផ្សេងទៅនិយាយដែរគឺថាយើងគួរតែរៀនអីដែលយើងចាប់អារម្មណ៍នឹងកម្លាំងកំពុងផុតព្រោះអានឹងវាអ្វីដែលធ្វើឲ្យយើងមានកម្លាំងបន្តបន្តរហូតទៅមុខទៀតព្រោះបើមិនជាយើងរៀនអីតាមគេហើយវាមិនជាអីដែលយើងចាប់អារម្មណ៍នឹងគឺតាំងថ្ងៃណាមួយនឹងគឺយើងបាត់អត់ធម្មពលចិត្តទៅចង់ធ្វើវាបន្តកើតក្នុងសង្កាត់អូចាក្រុងបាត់ដំបងដែលឪពុកជាអតីតយោធានិងម្ដាយជាអ្នកលក់គ្រឿងទេសលោកយិនរស្មីមានបងប្អូនបង្កើតចំនួន4នាក់គឺស្រី3នាក់និងប្រុសម្នាក់ឪពុករបស់លោកទើបតែលាចាកឋាននៅពេលថ្មីថ្មីនេះអ្វីដែលរស្មីនៅចាំមិនភ្លេចនោះគឺជីវិតជាកូនយោធាគឺស្គាល់តែកំភ្លើងនៅក្នុងបន្ទាយទាហានកាលពីកុមារភាពអ្វីខ្ញុំចង់ចាំជាងគេគឺថាធំនឹងស្ដីមកនៅក្នុងបន្ទាយទាហានហើយមែនទែនទៅអីដែលជាគ្រឿងលេងគឺភ្លើងជាក្នុងដាក់ចោលនៅក្នុងប្រទេសណាយើងក្មេងៗនាំគ្នាទៅលេងក្នុងនឹងវិលលេងជុំការទៅលេងបាញ់គ្នាទៅយើងនឹងយកធាយ៉ាងអានឹងរូបភាពដែលចាំច្បាស់ជាងគេនៅពេលដែលធំនឹងក្តីក្នុងប្រទេសទាហានហើយបន្ទាប់មកគឺនៅក្នុងសាលាវិទ្យាសាស្ត្រហ្នឹងហើយនៅពេលដែលចូលទៅដល់ការយើងចូលទៅដល់ការ8ឆ្នាំដែរអញ្ចឹងទទួលដំបងគេផុតទៅដល់ទៅដល់ការគឺតពោដាមសីច្រើនហើយនៅក្រោមដាមសីនឹងជាកន្លែងដែលយើងរៀនហើយនឹងជាកន្លែងដែលយើងមើលគេគូកំនូរទោះជាកើតនៅក្នុងគ្រួសារយោធាក៏ដោយតែកុមារាយានរស្មីមិនមាននិស័យចង់បំរើការងារជាកងទ័ពនោះឡើយតាំងពីអាយុមិនទាន់ដល់10ឆ្នាំម្លេះកុមារាយានរស្មីត្រូវបានគ្រួសារបញ្ជូនទៅហាត់រៀនផ្នែកសិល្បៈនៅអង្គការហ្វាពន្លឺសិល្បៈនៅក្នុងខេត្តបាត់ដំបងក៏នោះខ្ញុំចាំអ្នកចោលគេរូបភាពមួយរូបចំពោះមុខមកណាក្នុងនឹងវាជាចង់ខ្ញុំមិនច្បាស់ថាបើវាចាំរូបភាពប្រហែលច្បាស់ឆ្នាំតើប្រហែលជាអាចឆ្នាំ2000ឬក៏នៅក្នុងចុងសតវត្ស1990តើនឹងគេមានគ្រូម្នាក់ហ្នឹងគាត់ជាអ្នកគេហៅវិការពុទ្ធគាត់ថាជាសង្គមគិតហើយគាត់ដើរទៅតាមភូមិដើម្បីណែនាំពីសាពីសិល្បៈដែរណែនាំអត់ចាស់អត់ចូលរៀនចឹងទៅពន្យល់អំពីសកម្មភាពវិញនឹងបេសកកម្មប្រហែលទៅប៉ុន្តែគាត់អត់ដែរចូលផ្ទះខ្ញុំអត់ដឹងមូលហេតុអីក៏គាត់អត់ដែរចូលមកឬក៏គាត់មិនដែរឃើញទៅមានគុណក្មេងនៅផ្ទះខ្ញុំដឹងប្រការហ្នឹងខ្ញុំដូចជាគុណក្មេងជំនាញឯងបងអូនគាត់នៅតូចឡើយចឹងណាចឹងទៅខ្ញុំជាប្រសុំម៉ែដល់ម៉ែម៉ែគាត់ណាគេមើលសុំឲ្យហៅគាត់មកលេងផ្ទះយើងមើលនិយាយជាមួយគាត់នេះទៅគាត់ធ្វើអីគេខ្លះម៉ែក៏គាត់អញ្ជើញអ្នកគ្រូមកហើយពួកយើងក៏ទៅជួយជាមួយគាត់ទៅថ្ងៃមួយដើរកាត់តាមស្រែគាត់អត់ទាន់មានផ្លូវទៅសពថ្ងៃហ្នឹងគឺយើងដើរកាត់តាមព្រៃស្រែហ្នឹងទៅចូលក្នុងសាលាហ្នឹងហើយគឺជាថ្ងៃទី1ទៅជាលើកទី1ដែលបានទៅដល់សាលាហើយបានទៅឃើញសាលាពលសិល្បៈហ្នឹងឯងអីក៏សម្រាប់ចិត្តថាសុំគេរៀននៅហ្នឹងទៅដំបូងឡើយគឺទៅរៀននៅក្នុងថាថាការសិក្សាក្រៅប្រព័ន្ធពួកខ្ញុំកាលនោះទី3ទី4និងទី3មិនដឹងខ្ញុំទៅរៀនបន្ថែមគណិតវិទ្យាទៅរៀនខ្មែរអញ្ចឹងតែពេលយើងទៅរៀនមុខវងសូមគេចូលរៀនការប្រព័ន្ធតែពេលហើយទៅចេះតែទៅតាមក្រមដើមសិស្សហ្នឹងដែលសិស្សពីឆានគាត់រៀនគូគំនូរតែពេលអញ្ចឹងទៅគាត់ទៅអង្គុយក្រោយអ្នកគំនូរហ្នឹងទៅក៏ឃើញគេគូស្លាញ់ស្អាតទៅថាបានប្រមាណខែក្រោយមកក៏សូមគេចូលរៀនគូគំនូរកាលនោះក្មេងជាងគេទៅគ្រូក៏គាត់ចាត់ចែងឲ្យមានសិស្សម្នាក់ដែលចាស់ក្រុមបាដានៅក្នុងចំណងសិស្សគំនូរហ្នឹងតែជាគ្រូផ្ទាល់ខ្លួននឹងព្រៀងខ្ញុំតែម្នាក់ចាប់ផ្ដើមពីការរៀនគូគំនូរនៅក្រៅមូលដ្ឋានរស្មីនេះហើយដែលញ៉ាំងឲ្យបរិសុទ្ធរូបនេះคล้ายទៅជាកូទានរៈដែលมันមានមនុស្សច្រើននោះទេដែលមានជំនាញនេះនៅស្រុកខ្មែរមានមនុស្សសំខាន់មួយចំនួនដែលជាអ្នកផ្ដល់ចំណេះដឹងដល់រស្មីហើយដែលលោកនៃចងចាំមិនភ្លេចនោះគឺខ្ញុំចង់ចាំគឺថាគ្រូបរិញ្ញាដំបងរបស់ខ្ញុំអ្នកបរិញ្ញាសាលាអប់រំចំណេះដឹងផ្នែកប្រព័ន្ធហើយនឹងអ្នកគ្រូដែលបរិញ្ញាគំនូររបស់ខ្ញុំពីខាងដើមហ្នឹងហើយនឹងលោកគ្រូស្រីបណ្ដូលដែលគាត់ទៅចែកឋានថ្មីថ្មីហ្នឹងហើយតអ្នកធំខ្ញុំក្នុងចំណោមគ្រូទាំងអស់គឺទោះបីជាលោកគ្រូបណ្ដូលក៏មិនជាគ្រូបង្រៀនខ្ញុំផ្ទាល់ក៏ដោយប៉ុន្តែខ្ញុំនៅតែហៅគាត់ថាជាលោកគ្រូដោយសារថាគាត់ជាគ្រូនឹងចាស់ទុំនៅខាងក្នុងសាលាហ្នឹងផងហើយបន្ទាប់មកខ្ញុំនឹងមានតអ្នកធំចិត្តនឹកជាមួយគាត់ច្រើនដោយសារថាតាំងពីក្មេងមកតាំងពីអ្នកអនុវិទ្យាល័យមកគឺថាជួបជាមួយលោកគ្រូគឺយើងតែងតែជជែកគ្នាទ
ដោះដងគ្នាពីគំនិតនេះគំនិតនោះពេលខ្លះទៅសួរទៅលោកគ្រូតើលោកគ្រូយល់មិនដែរពួកការគិតបែបនេះការគិតបែបនេះអញ្ចឹងទៅធ្វើឲ្យខ្ញុំមានទំនាក់ទំនងជាមួយគាត់មិនថានឹងជាជំរុញស្ថានជាងគេលោកធ្លាប់ឈានជើងចូលរៀននៅមហាវិទ្យាល័យក្នុងស្រុកតាមគេតាមឯងដែរតែនិស្ស័យកាលនោះទៀងលោកចេញមកវិញតាមវិធតាមអីយើងខ្ញុំក៏ចោះឈ្មោះនៅសាលាមួយឈ្មោះ UME រៀនសេដ្ឋកិច្ចចូលរៀនបាន3ខែខ្ញុំលាចេញឈប់ហ្មងអត់ទៅដោយសារថាខ្ញុំយល់ថាវាមិនមែនជាចំណងចំណូលចិត្តដែលយើងចង់រៀនទី1ទី2ដូចបានទឹកឡើងអញ្ចឹងគឺថាខ្ញុំមិនទៅទុកចិត្តអំពីគុណភាពនៃការរៀននឹងហើយខ្ញុំអត់ដឹងថាវាមិនជាកន្លែងដែលជាសកលវិទ្យាល័យយើងទៅដល់សម្រាប់ថាជុំខែខ្ញុំជាមនុស្សចូលចិត្តឌីបេតចូលចិត្តតែជេកពេលខ្លះទៅខ្ញុំសួររឿងជ្រើសមិនជ្រើសឲ្យសួររឿងមើលទៅដូចបែបឌីបេតបែបអីជាមួយនឹងគ្រូគឺខ្លះគ្រូគាត់មិនស្បាយចិត្តឬក៏ឆ្លើយទៅគោះបោកបោកមកវិញអញ្ចឹងហើយខ្ញុំយល់ថាវាមិនជាកន្លែងដែលជាសកលវិទ្យាល័យហាក់បីដូចជាយើងនាំគ្នាទៅរៀនធ្វើតាមទៅត្រាប់តាមអញ្ចឹងហើយបងខ្ញុំអន់ចិត្តហើយខ្ញុំយល់ថាវាមិនជាកន្លែងត្រាប់ខ្ញុំក៏សម្រេចចិត្តចេញទៅលោកយានរស្មីទទួលបានអាហារូបករណ៍សិក្សាថ្នាក់ក្រោយបរិញ្ញាបត្រនៅប្រទេសអង់គ្លេសជំនាញប្រវត្តិសាស្ត្រសិល្បៈអាស៊ីអាគ្នេយ៍ចិននិងឥណ្ឌាមួយឆ្នាំក្រោយមកពលគឺនៅឆ្នាំ2017លោកទៅសិក្សានៅប្រទេសថៃក្នុងនាមជាសិស្សផ្លាស់ប្ដូរបទពិសោធន៍ជំនាញប្រវត្តិសិល្បៈអាស៊ីដូចគ្នាជំនាញដដែលនេះលោកបានទទួលអាហារូបករណ៍នៅសង្ហបុរីថ្នាក់អនុបណ្ឌិតការសិក្សាថ្នាក់ខ្ពស់នៅបរទេសដោយគ្មានបរិញ្ញាបត្រនៅក្នុងស្រុកនេះបាននាំលោកឲ្យខ្លាយទៅជាគូទីនរៈតើគូទីនរៈជាអ្វីបាទគូទីនរៈទៅមកពីពាក្យ curator នៅក្នុងភាសាអង់គ្លេសយើងមនុស្សមួយចំនួនគាត់ឆ្ងល់ថាពាក្យគូទីនរៈនឹងមានន័យថាម៉េចក្នុងន័យនេះគូទីកន្លែងនេះសំដៅទៅលើវត្ថុពាក្យគូទីមានន័យពីរបីហើយន័យមួយក្នុងចំណោមន័យរបស់វានោះគឺវត្ថុយើងសំដៅទៅលើអ្នកថែរក្សាវត្ថុហើយវត្ថុក្នុងន័យនេះខ្ញុំឲ្យន័យទៅលើវត្ថុសិល្បៈបុរាណទាំងសហសម័យទាំងទំនើបទាំងអស់ការងារគតិនរៈភិជាន វិជាឬគល់ពវិតប្រកបមានតែអ្នកជំនាញជាមួយនឹងវិស័យ museology គឺគាត់ស្រមន្ទីរវិជាមានន័យថាអ្នកធ្វើការនៅក្នុងស្រមន្ទីរអ្នកមើលថែវត្ថុសិល្បៈនៅក្នុងស្រមន្ទីររៀបចំពីពណ៌យ៉ាងទៅក៏ប៉ុន្តែមកដល់ក្នុងសតវត្សទី21នេះពាក្យនឹងទៅបានធ្វើទំនើបនីយកម្មហើយនឹងមុខវិជ្ជានឹងវិស័យនឹងឬក៏ទូនាទីនឹងទៅបានធ្វើទំនើបនីយកម្មអញ្ចឹងការងារកតិនរៈវាមិនមែនត្រឹមតែនៅក្នុងស្រមន្ទីរទេនៅក្នុងក្រៅស្រមន្ទីរក៏មានការងារនឹងជាទូទៅគឺតកតងជាមួយនឹងការងារធ្វើការងារសិល្បៈការស្រាវជ្រាវពីការងារសិល្បៈហើយនឹងការផ្សព្វផ្សាយនឹងរៀបចំពិព័រណ៍សិល្បៈនឹងសូមសំរេចតែខ្លីប៉ុណ្ណឹងបាទនៅពេលដែលលោកបានបញ្ចប់ការសិក្សានៅខាងក្រៅប្រទេសប្រមាណប្រទេសហ្នឹងហើយត្រឡប់មកស្រុកខ្មែរវិញហ្នឹងឃើញការបង្កើតវិចិត្រសាលសិល្បៈតជាភ្នែកដែលដូចជាគ្រូនឹងបង្កើតលើកមុនតែអត់ទាន់បានបើកឲ្យភ្ញៀវចូលទស្សនាពេញភ្នែកអញ្ចឹងណាហើយក៏សហបង្កើតបណ្ណាល័យទីតុយឲ្យផ្សេងផ្សេងហើយឃើញមានលោកចូលរួមចំណែកនៅក្នុងគេហៅថា art space ចូលរួមបច្ចុប្បន្នហាងបាត់ពិសោធន៍អីជាច្រើនហើយក៏ដូចជាមាន art gallery ដែលចូលរួមជួយគេជាច្រើនទៀតតើលោកអាចជួយច្បិតរំលឹកអារឿងដែលជាសមិទ្ធផលក្រោយតាពីដែលរៀនមកវិញនឹងអាចរំលឹកត្រួសត្រាសបានដែរទេចាចុងក្រោយបងខ្ញុំបញ្ចប់ការសិក្សាបណ្ឌិតនៅសង្ហបុរីនឹងខ្ញុំទៅរៀនប្រវត្តិសាស្ត្រសិល្បៈអាស៊ីដែលផ្ដោតទៅលើសិល្បៈទំនើបនិងថ្មីនៅក្នុងបណ្ដាអាស៊ីខាងទៅខ្ញុំមកដល់ស្រុកខ្មែរវិញខ្ញុំមានមិត្តភក្តិមួយគាត់ឈ្មោះបណ្ឌិតអារីណាចក្រពាទីហើយគាត់ជាអ្នកកាន់ប្រថាគារមួយឈ្មោះបាយគេអត់ហៅឬក៏ផ្ទះយូខេនផ្ទះនេះគឺជាតំណងរចនាឡើងដោយសិល្បករម្នាក់គាត់ឈ្មោះយូខេនគាត់ជាជនជាតិខ្មែរយើងទៀតនៅគាត់ជាអតីតសិស្សដ៏វិចិត្រសិល្បៈផុសគាត់ទីកំពុងពេញដែរគាត់ស្លាប់ហើយប៉ុន្តែគាត់ចិត្តយើងចិត្តគាត់គឺជាស្រាប់ខ្ញុំវិញហើយណាជាគេហៅថាជា Cambodian Master ឬក៏ចាស់ប្រតិចារដ៏សំខាន់ម្នាក់នៅក្នុងប្រវត្តិសាស្ត្រសិល្បៈអញ្ចឹងទៅអារីណាក៏សួរខ្ញុំថាគាត់យើងមានកន្លែង space មួយនៅខាងក្រោមដែលយើងអាចជួយបានតែពួកយើងក៏សហការជាមួយគ្នាទៅដល់ជាជាមួយនឹងម្ចាស់ផ្ទះណាសុំគេជោគជាន់ខាងក្រោមផុសសន្តាគារឬក៏ផ្ទះហ្នឹងធ្វើជាចិត្តសាលដែលផលឈ្មោះថាចិត្តសាលសិល្បៈតជាភ្នែកហ្នឹងហើយនៅជាប់ហ្នឹងយើងមានបណ្ណាល័យមួយឈ្មោះទី2ដែលជាគោលម្ដងគឺយើងជាជាងចង់ធ្វើឲ្យវាខ្លាយទៅជាបណ្ណាល័យស
ចាប់រំខាងផ្នែកសិល្បៈនេះគេមើលសិល្បៈគេអាចអានអំពីការងារសិល្បៈឬក៏អាចអានអំពីឯកទេសទៅរបស់ប្រធានសិល្បៈទាំងពីតំបន់អាស៊ីអាគ្នេយ៍ឬក៏នៅស្រុកខ្មែរបានហ្នឹងជាគំរូបណ្ណាល័យវេទិកាផុសវិចិត្រសាលវិញជាគំនិតយើងចង់វាខ្លាយទៅជាវិចិត្រសាលមួយដែលអាចផ្ដល់ឱកាសឲ្យសិល្បករជាពិសេសសិល្បករវ័យក្មេងគាត់មានឱកាសក្នុងការតាំងពិពណ៌ស្នាដៃរបស់គាត់សង្ឃឹមថាថ្ងៃណាមួយបើសិនជា ជាប្រទេសដែលអភិវឌ្ឍហើយយើងត្រូវការជំនាញច្រើនណាស់នៅស្រុកខ្មែរយើងហ្នឹងដើម្បីធ្វើប្រទេសរបស់យើងខ្លាចទៅជាកន្លែងមួយដែលមានព័ត៌មានឆាតឆាយឬក៏ផ្សងនៅក្នុង ចឹងទេខ្ញុំចិត្តលើកទឹកចិត្តថាបើសិនជាមាននរណាគេចង់រៀនអីខ្លាចៗអាចធ្វើបានពួកគាត់គួរតែទៅរៀនហើយពិសេសខ្ញុំអាចនិយាយពីរឿងគេនឹងផ្សេងទៅនិយាយដែរគឺថាយើងគួរតែរៀនអីដែលយើងចាប់អារម្មណ៍នឹងកម្លាំងកំពុងផុតពួរអញ្ចឹងវាអ្វីដែលធ្វើឲ្យយើងនឹងមានកម្លាំងបន្តផ្ទាល់រហូតទៅមុខទៀតព្រោះបើសិនជាយើងរៀនអីតាមគេហើយវាមិនជាអីដែលយើងចាប់អារម្មណ៍នឹងគឺថាថ្ងៃណាមួយនឹងគឺយើងបាត់ឲ្យតាមពួរចិត
ជាវិញគាត់យល់ថាគាត់អាចចំណាយពេលរយៈពេល 10 ឆ្នាំឬក៏ 20 ឆ្នាំទៀតជាមួយមុខវិជ្ជានឹងទៅជាមួយការងារនឹងអញ្ចឹងបាទ